Special Relativity គឺជាទ្រឹស្ដីមួយនៅក្នុងចំណោមទ្រឹស្ដីសំខាន់ៗទាំង4ដែលលោក Albert Einstein បានរកឃើញនៅក្នុងឆ្នាំ1905នៅពេលដែលលោកនៅជាបុគ្គលិកការិយាល័យចុះបញ្ជីប្រកាសនីយបត្រតក្កកម្មនៅឡើយយោងតាមគោលការណ៍ Relativity គ្រប់អ្វីៗទាំងអស់នៅក្នុងចក្រវាឡយើងនេះគ្មានអ្វីដែលមានតម្លៃដាច់ខាតនោះទេឬអាចនិយាយបានយ៉ាងទៀតថាគ្មានអ្នកម្នាក់អាចកំណត់យ៉ាងដាច់ខាតថាវត្ថុណាមួយស្ថិតនៅនឹងថ្កល់ឬវត្ថុណាមួយមានចលនានោះទេវត្ថុមួយស្ថិតនៅនឹងថ្កល់ឬក៏មានចលនាហើយមានចលនាក្នុងលើបួនប៉ុណ្ណាគឺវាអាស្រ័យទៅលើថាតើគេមើលពីចំណុចណាហើយធៀបទៅនឹងអ្វីនៅក្នុងគណៈពេទ្យដែលលោកអ្នកកំពុងស្ដាប់ការរៀបរាប់របស់ខ្ញុំនេះអ្នកដែលអង្គុយស្ដាប់មួយកន្លែងនៅក្នុងផ្ទះប្រកាសជានឹងគិតថាខ្លួនស្ថិតនៅស្ងៀមគ្មានចលនាគ្មានចលនាបើធៀបទៅនឹងផ្ទះនិងផ្ទៃដីក៏ប៉ុន្តែបើគេមើលពីទីអវកាសវិញលោកអ្នកមិនមែនកំពុងស្ថិតនៅស្ងៀមគ្មានចលនានោះទេតែលោកអ្នកទាំងផ្ទះនិងទាំងផ្ទៃដីកំពុងតែមានចលនាទៅតាមចលនាវិលជុំវិញខ្លួនឯងនៃភពផែនដីក្នុងល្បឿនរហូតដល់ទៅជាង1600គីឡូម៉ែត្រក្នុងមួយម៉ោងបើធៀបទៅនឹងព្រះអាទិត្យវិញលោកអ្នកកំពុងតែធ្វើដំណើរក្នុងល្បឿន110000គីឡូម៉ែត្រក្នុងមួយម៉ោងទៅតាមចលនារបស់ភពផែនដីដែលវិលជុំវិញព្រះអាទិត្យហើយទាំងព្រះអាទិត្យទាំងភពផែនដីនិងប្រព័ន្ធព្រះអាទិត្យទាំងមូលកំពុងធ្វើដំណើរវិលជុំវិញ Galaxy Milky Way ក្នុងល្បឿនរហូតដល់ទៅប្រមាណជា720000គីឡូម៉ែត្រក្នុងមួយម៉ោងតាមកពិតទៅយើងមិនចាំបាច់គិតទៅដល់ភាពស្មុគស្មាញនៃចលនារបស់ភពផែនដីនិងប្រព័ន្ធព្រះអាទិត្យក៏អាចសង្កេតមើលឃើញពីគោលការណ៍ Relativity នេះដែរគឺអាចមើលឃើញកាន់តែច្បាស់នៅក្នុងដំណើរជីវិតរស់នៅប្រចាំថ្ងៃអ្នកខ្លះប្រហែលជាធ្លាប់ឆ្លងកាត់នៅបាត់ពិសោធន៍ជិះនៅលើកប៉ាល់មួយហើយមានកប៉ាល់មួយទៀតដែលនៅក្បែរគ្នានៅពេលមួយយើងមើលឃើញកប៉ាល់ដែលនៅក្បែរនោះមានចលនាថយទៅក្រោយក៏ប៉ុន្តែប្រសិនបើយើងមិនក្រឡេកភ្នែកមើលទៅកំពង់ផែឬក៏ច្រាំងទន្លេទីនោះយើងមិនអាចដឹងបានប្រកបបានទេថាតើកប៉ាល់ដែលនៅក្បែរយើងស្ថិតនៅនឹងថ្កល់ហើយកប៉ាល់របស់យើងបើកទៅមុខឬក៏កប៉ាល់របស់យើងស្ថិតនៅនឹងថ្កល់ហើយកប៉ាល់ដែលនៅក្បែរយើងបើកថយទៅក្រោយតាមការពិតយោងតាមគោលការណ៍ Relativity ប្រសិនបើកប៉ាល់ទាំងពីរនេះស្ថិតនៅកណ្ដាលលំហអវកាសដោយគ្មានច្រាំងទន្លេគ្មានភពគ្មានផ្កាយគ្មានអ្វីទាំងអស់ជាចំណុចធៀបទីនោះគ្មានអ្នកណាម្នាក់អាចកំណត់បានទេថាតើកប៉ាល់មួយណានៅស្ងៀមហើយកប៉ាល់មួយណាមានចលនាគោលការណ៍ relativity តាមកពិតមានដើមកំណើតចេញពីទ្រឹស្ដីរបស់ Galilei ក៏ប៉ុន្តែនៅក្នុងអំឡុងឆ្នាំ1905នៅពេលសិក្សាទៅលើទ្រឹស្ដីនេះ Einstein បានប្រឈមមុខនឹងចំណោទដ៏ធំមួយដែលដោះស្រាយមិនចេញគឺភាពផ្ទុយគ្នារវាងគោលការណ៍ relativity នេះជាមួយនឹងទ្រឹស្ដីទាក់ទងទៅនឹងល្បឿននៃពន្លឺយោងតាមគោលការណ៍ relativity មនុស្សម្នាក់ដែលជិះរថភ្លើងដែលធ្វើដំណើរក្នុងល្បឿន50គីឡូម៉ែត្រក្នុងមួយម៉ោងហើយចោលគុណបាល់ក្នុងល្បឿន100គីឡូម៉ែត្រក្នុងមួយម៉ោងក្នុងទឹកដៅស្របនឹងរថភ្លើងសម្រាប់អ្នកចោលគុណបាល់ដែលស្ថិតនៅលើរថភ្លើងគុណបាល់នេះមានចលនាក្នុងល្បឿន100គីឡូម៉ែត្រក្នុងមួយម៉ោង
្នុងមួយម៉ោងដដែលក៏ប៉ុន្តែសម្រាប់អ្នកដែលឈរស្ងៀមនៅលើដីកូនបាននេះមានចលនាក្នុងល្បឿនរហូតដល់ទៅ150គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះពីព្រោះថាតាំងពីពេលដែលមិនទាន់ចោលនៅឡើយកូនបាននេះមានចលនានៅក្នុងល្បឿនរហូតដល់ទៅ50គីឡូម៉ែត្រក្នុងមួយម៉ោងរួចទៅហើយគឺល្បឿនរបស់រថភ្លើងសរុបសេចក្តីមកវិញកូនបាល់តែមួយក្នុងចលនាតែមួយក៏ប៉ុន្តែមានល្បឿនខុសគ្នាអាស្រ័យទៅលើឋានតាងគេមើលពីក្នុងរថភ្លើងឬមើលពីក្រៅរថភ្លើងក៏ប៉ុន្តែនៅពេលដែល Einstein យកករណីនេះទៅអនុវត្តចំពោះពន្លឺចំណោទដ៏ធំមួយបានកើតឡើងពីព្រោះថាបើតាមអ្វីដែលគេដឹងមកទល់នឹងពេលនោះជាពិសេសយោងតាមទ្រឹស្ដីរបស់ James Maxwell ពន្លឺមានល្បឿនថេរជាប់ជានិច្ចបើទោះបីជានៅក្នុងស្ថានភាពណាក៏ដោយនិយាយឲ្យងាយយល់ប្រសិនបើគេចាំងពន្លឺចេញពីលើរថភ្លើងបើទោះបីជារថភ្លើងនោះមានល្បឿនលឿនប៉ុណ្ណាក៏ដោយពន្លឺនេះមានល្បឿនថេរជាប់ជានិច្ចគឺប្រមាណជា30ម៉ឺនគីឡូម៉ែត្រក្នុងមួយវិនាទីទាំងសម្រាប់អ្នកដែលនៅក្នុងរថភ្លើងនិងទាំងសម្រាប់អ្នកដែលនៅក្រៅរថភ្លើងនៅក្នុងចក្រវាឡវិញពន្លឺដែលចេញពីផ្កាយមួយបើទោះបីជាផ្កាយនោះមានចលនាសណ្ដៅមកភពផែនដីឬក៏ចេញឆ្ងាយពីភពផែនដីរបស់យើងក្នុងល្បឿនរាប់សិបម៉ឺនគីឡូម៉ែត្រក្នុងមួយម៉ោងក៏ដោយក៏ពន្លឺនេះនៅតែមានល្បឿនថេរជាប់ជានិច្ចទ្រឹស្ដីនៃពន្លឺនេះផ្ទុយទាំងស្រុងពីគោលការណ៍ relativity ហើយសម្រាប់ Einstein ទ្រឹស្ដីវិទ្យាសាស្ត្រចាំបាច់ត្រូវតែមានតម្លៃជាសកលដោយមិនអាចមានទ្រឹស្ដីប្រចាំគ្នាបែបនេះបាននោះទេ Einstein បានព្យាយាមរកគ្រូវិទ្យាសាស្ត្រទាំងអស់ដើម្បីដោះស្រាយចំណុចដ៏ធំមួយនេះក៏ប៉ុន្តែខំប្រឹងយ៉ាងណាក៏នៅតែគ្មានដំណោះស្រាយហើយជម្រើសតែមួយគត់នៅពេលនោះគឺត្រូវតែបោះបង់ចោលទ្រឹស្ដីណាមួយក្នុងចំណោមទ្រឹស្ដីទាំងពីរនៅថ្ងៃមួយនៅក្នុងឆ្នាំ1905នៅពេលដែល Einstein ទាល់តម្រិះហើយហ៊ានតែនឹងបោះបង់ចោលការសិក្សាទៅលើទ្រឹស្ដី relativity នេះទៅហើយនោះស្រាប់តែដំណោះស្រាយលើបញ្ហាចាក់ស្រេះក្នុងខួរក្បាលរបស់លោកមួយរយៈកាលមកហើយនោះក៏ចាប់លេចបន្លំឡើងហើយដំណោះស្រាយនេះគឺការចេញពីការជជែកគ្នាជាមួយនឹងមិត្តភ័ក្ដិដ៏ជិតស្និទ្ធម្នាក់ឈ្មោះថា Michel Desu ដែលធ្វើការជាមួយនឹង Einstein នៅឯការិយាល័យចុះបញ្ជីវិញ្ញាបនបត្រតក្កកម្មប្រធានបទនៃការជជែកគ្នាដែលនាំឲ្យ Einstein អាចដោះស្រាយចំណោទលើទ្រឹស្ដី Special Relativity នេះគឺទាក់ទងទៅនឹងសញ្ញានៃពេលចាប់តាំងពីដើមពីមកជាពិសេសនៅក្នុងទ្រឹស្ដីរូបវិទ្យារបស់ Newton គេបានកំណត់ថាលំហហើយនឹងពេលគឺមានតម្លៃដាច់ខាតជាសកលបើទោះបីជានៅទីកន្លែងណាក៏ដោយហើយនៅក្នុងស្ថានភាពបែបណាក៏ដោយ Einstein វិញមានគំនិតដ៏ថ្មីស្រឡាងមួយដែលជាបដិវត្តនៃរូបវិទ្យាសម័យទំនើបគឺថាពេលមិនមានតម្លៃដាច់ខាតដូចអ្វីដែលគេធ្លាប់គិតពីមុនមកនោះទេពេលក៏ដូចជាលំហដែរសុទ្ធតែមានតម្លៃធៀបពូលគឺវាអាចប្រែប្រួលអាស្រ័យទៅលើចលនាយោងតាមទ្រឹស្ដីរបស់ Einstein រវាងអ្នកនៅស្ងៀមនិងអ្នកដែលមានចលនាពេលនិងលំហមិនមានតម្លៃដូចគ្នានោះទេមកចលនាមានល្បឿនកាន់តែលឿនពេលដើរកាន់តែយឺតហើយលំហក៏កាន់តែរួមតូចលើពីនេះទៅទៀត Einstein បានកំណត់ថាលំហហើយនឹងពេលមិនមែនជាសញ្ញាពីរតែពីគ្នានោះទេក៏ប៉ុន្តែតាមពិតគឺជាធាតុតែមួយដែលគេឲ្យឈ្មោះថាលំហពេលឬតាមភាសាអង់គ្លេសថា space time ចេញពីសមតកម្មនេះហើយដែល Einstein អាចយកគោលការណ៍ relativity និងគោលការណ៍តាក់ទងទៅនឹងភាពថេរនៃល្បឿនរបស់ពន្លឺយកមកច្របាច់បញ្ចូលគ្នា
បង្កើតទៅជាទ្រឹស្ដី Special Relativity ក៏ប៉ុន្តែទ្រឹស្ដីនេះអនុវត្តបានតែក្នុងករណីពិសេសមួយតែប៉ុណ្ណោះគឺក្នុងករណីដែលចលនាមានល្បឿនថេរពូលគឺគ្មានសន្ទុះហើយដូច្នេះហើយបានជាគេឲ្យឈ្មោះថា Special Relativity តរតែប៉ុន្មានឆ្នាំក្រោយទៀតទើប Einstein ពង្រីកទ្រឹស្ដីនេះចេញទៅក្នុងករណីទូទៅហើយបង្កើតបានទៅជាទ្រឹស្ដីដែលគេឲ្យឈ្មោះថា General Relativity